ភាពស្រស់ស្អាតនៃកោះបានធ្វើឲ្យខ្ញុំមកដល់ទីនេះហើយទីនេះជាទឹកដីឋានសួគ៌ដែលមានទឹកសមុទ្រពណ៌ខៀវស្ងាត់ពោរពេញទៅដោយធម្មជាតិជាច្រើនជាពិសេសមានថ្ងៃលិចដែលស្អាតជាងគេដែលខ្ញុំមិនធ្លាប់ឃើញដែលមានឆ្នេរសត្វស្អាតជាច្រើននៅជុំវិញកោះនិងអាហារឆ្ងាញ់ៗនៅក្នុងកោះផងដែរហើយនេះជាកោះរងគ្រាប់ពេជ្រលាក់ខ្លួនរបស់ប្រទេសកម្ពុជានេះជាដំណើរកម្សាន្តប្រចាំឆ្នាំរបស់ពួកខ្ញុំដែលមានរយៈពេល3ថ្ងៃ2យប់តោះចង់ដឹងថាដំណើរកម្សាន្តសប្បាយយ៉ាងណាទៅទស្សនាទាំងអស់គ្នា សួស្តីអ្នកទាំងអស់គ្នាមកកាន់ដំណើរកម្សាន្តរយៈពេល2យប់3ថ្ងៃតែខ្ញុំទៅណាទៅតោះខ្ញុំទៅកាន់កោះរងតែឥឡូវហ្នឹងណាខ្ញុំនៅចំណតបាននៅឡើយទេដោយសារតែខ្ញុំនៅចាំជើងរ៉ានដោយសារខ្ញុំអត់ដល់ម៉ោងទៅទេជាមួយនឹងការធ្វើដំណើររបស់ខ្ញុំហ្នឹងគឺខ្ញុំជិះជាមួយនឹងក្រុមហ៊ុន Ravita ហើយខ្ញុំជិះជាមួយនឹងឡានគេងជើងឡានដែលត្រូវចេញហ្នឹងគឺម៉ោង2មកអីម៉ោង3ម៉ោង3យើងចាក់ចេញទៅប៉ុន្តែឥឡូវហ្នឹងត្រឹមតែម៉ោង2:51នាទីទេអញ្ចឹងនៅពេលដែលខ្ញុំមកដល់ចំណតឡាន Ravita នេះគឺខ្ញុំ booking ជាមួយនឹងឡានវ៉ាវណាវហើយជាមួយនឹងឡានគេហ្នឹងមានអារម្មណ៍ថាជិះលឿនមែនតើខ្ញុំជិះមកដល់ត្រឹមនេះពីទឹកណាមកម្ដងហ្នឹងតែ10នាទីជាងទេអ្នកទាំងអស់គ្នាលឿនមែនតើថាឥឡូវហ្នឹងខ្ញុំកំពុងតែរងចាំជាមួយនឹងឡានមួយជើងទៀតដើម្បីយើងទៅកាន់ក្រុងព្រះសីហនុម្ដង យំមិនបានគេងគេងច្រើនបាន1ម៉ោងកន្លះក៏សិតតែត្រូវរៀបអវ៉ាន់មានបលីមានអឺ accessory ដែលយើងយកទៅដើម្បីទៅថតធ្វើ vlog ធ្វើវីដេអូនៅកោះរងអញ្ចឹងណាOK ឥឡូវយើងមកដល់ក្នុងឡានគេងហើយហើយឥឡូវបានចេញដំណើរទៅផ្លូវលបឿនលឿនហើយទៅឆ្ពោះទៅកំពង់សោមអាចថាដល់នោះម៉ោងម៉ោង6ណាតែ អូយកន្លែងនេះស្រួលគេងមើលទៅតំណងគេងឯនេះនេះទៀតគេងដល់ហើយព្រោះមួយយ៉ាងនេះគេងអត់សូវបានគ្រប់គ្រាន់ទេ OK អញ្ចឹងវីដេអូដែលធ្វើដំណើរចេញពីពេញទៅកំពង់សោមហ្នឹងមានតែប៉ុណ្្នឹងទៅចាំមើលពេលព្រឹកភ្ញាក់ឡើងយើងនឹងធ្វើវីដេអូតទៅមានសកម្មភាពអីទៀតយើងនឹងធ្វើទៀត អត់ទេឥឡូវយើងបានចុះទៅឡានគេងហ្នឹងហើយយើងមកដល់យើងមកដល់ម៉ោង6:12នាទីហើយឥឡូវយើងចាប់ផ្ដើមចេញពីឡានគេងហ្នឹងទៅដល់នៅកន្លែងចំណតចំណតនៅខែ យើងទៅខែកំពង់សោម ឥឡូវយើងចេញពីកន្លែងចំណតឡានរ៉ាតាហើយយើងចាប់ផ្ដើមទៅខែម្ដង ដោយសារទូកយើងចេញម៉ោង7 ក៏តោះបើឥឡូវម៉ោងម៉ោង6:14នាទីហើយទៀតទៅដល់នោះប្រហែលជាកន្លះថ្ងៃអត់បង ណាប្រហែលយ៉ាងហើយនេះពិតមែនហើយពួកយើងបានធ្វើដំណើរតាមរយៈកង់3ដែលមានរយៈពេល20នាទីទៅផែក្រុងព្រះសីហនុ ផែឥឡូវយើងមកដល់ផែប៉ុន្តែឥឡូវហ្នឹងគឺយើងចាំយកសមុទ្រទូកសិនប៉ុន្តែសមុទ្រទូកអត់ទាន់នេះទេដោយសារឥឡូវកន្លែងចាំនេះគេចាំឆែកមើលសិនអញ្ចឹងណាប៉ុន្តែឥឡូវយើងយកអីវ៉ាន់ចូលទៅក្នុងកន្លែងនេះគេសិនកន្លែងលក់សមុទ្រសិនហើយបន្ទាប់មកយើងចេញទៅរកអីនៅក្រៅសិនដោយសារនៅនេះទូកចេញម៉ោង7កន្លះឥឡូវប្រហែលជាត្រឹមតែ6តិចទូចហ្នឹងអញ្ចឹងនៅសល់ពេល1ម៉ោងដែរអញ្ចឹងយើងទៅរកអីញ៉ាំសិនតោះទៅទាំងអស់គ្នា Star Express Cambodia ទូកដែលខ្ញុំជិះម៉ោង7កន្លះឥឡូវយើងមកដល់ហើយខាងនេះមានអារម្មណ៍មិនដែរ មានអារម្មណ៍ថាសប្បាយហ្នឹងហើយនៅកំពង់ផែនេះខ្ញុំទឹមតែមើលមកលើកទី1ទេហើយទៅកោះរ៉ុងហ្នឹងក៏ខ្ញុំទឹមតែមកលើកទី1ដែរមានអារម្មណ៍ថាអឺរវារំភើបដែរតែអត់តាន់ខ្លាំងទេដោយសារតែអឺវាអត់តាន់បានទៅមើលជាមួយនឹង view ហ្នឹងកោះរ៉ុងជាក់ស្ដែងទេប៉ុន្តែខ្ញុំមើលទៅលើគេ review គេថាស្អាតណាស់ណងស្អាតគ្រប់គ្នាពេលទៅចង់ទៅដល់ឃើញភ្លាមគឺមកភ្លាមតែម្ដង ឥឡូវយើងអត់ទាន់បានសបុតទេប៉ុន្តែយើងមកដើរមកមើលព្រោះអីកន្លែងសបុតហ្នឹងហើយនិងកន្លែងខែហ្នឹងគឺចិត្តគ្នាដែរអាកន្លែងមាត់ទឹកហ្នឹងណាប៉ុន្តែយើងមកនេះសិនមកមើលនៅនេះសិនចាំទីយើងដើរទៅយកសបុតទៅមិនយើងមកដល់កន្លែងហ្នឹងទូកគេមកយើងឡើងទូកតែម្ដងហើយមានអារម្មណ៍ថាឥឡូវអត់ទាន់ហប់ហប់ខ្យល់ ខ្ញុំ ឡើងក្តៅមែនតើហ្មង ធ្វើទៅវាស្អាតដល់ នេះតែមកចេះធ្វើជួយត្រាបរោខ្ញុំទៅគ្នាដល់នេះស្អាតហើយនេះនិយាយតាមតាស្អាតមែនតើមកអានោះស្ពានកោះពោះមែនមកនោះអានោះដូចជាស្ពានកោះពោះហ៎នេះនេះ ដឹង អើយតើថាស្ពានកោះពោះហ្នឹងតាមសិនតែថាដល់ហ្នឹងតំតែម៉ោង6:46ទេអញ្ចឹងនៅសល់ប្រហែលជាអឺ50នាទីអីទៀតបានយើងចាក់ចេញទៅ ញ៉ាំនំប៉័ងខពោះមិនដែរ អឺមកឃឿន ហើយជិះដល់ម៉ោងឡើងទូវិញ ឥឡូវយើងរៀបចំមកឡើងទូហ្នឹងអត់អស់ហ៎ទីឡើងមកអត់អស់លេង ខេបន្ទាប់ពីយើងដាក់អវ៉ាន់ឲ្យបងបងគាត់ដាក់លើទូកអស់ហើយបលីអស់ហើយយើងចាប់ដើមម៉ោងជួឡើងទូកម៉ោង7កន្លះបាញ់ទូកចេញនៅខាងក្រោយខ្ញុំនេះអូមើលចូលវិញទៅហ្វងគាត់ថាអត់សូវមានមនុស្សដោយសារតែមកអត់សូវមានមនុស្សហើយដែរនេះ នេះមកចុះមានអារម្មណ៍តែក្តៅតែបានជំនួយការនេះមួយនេះនេះជំនួយការខ្ញុំបាញ់ឆ្លាតចូលទិញអាហ្នឹងឲ្យអូនកុំក្លិនទឹកសមុទ្រឃ្លៀងទឹកសមុទ្រខ្លាំងណាស់ជាមួយទៅដល់ញ៉ាំអីណានៃចាស់ បាត់ទូកខាងក្រោយอ่ะ OK ឥឡូវយើងបានមកឡើងទូទៅប្រហែលជិះជិះពីខែហ្នឹងទៅដល់កន្លែងខ្ញុំគេងហ្នឹងទៅកោះរ៉ុងហ្នឹងប្រហែលជាចូល30នាទីឥឡូវយើងចាប់ផ្ដើមចេញទៅណាឥឡូវដំរងជួសិនដំមកជួទូសិនបើសាក់ដំមកជួដាក់យើងមកជួ លើកបាទមកការទៀតហើយចង់អង្គុយណាហើយទៅអង្គុយលើឯង តែយើងបានម្ដងដល់លើទូហើយហើយឥឡូវយើងចាប់ផ្ដើមចេញដំណើរទៅកន្លែងយើងគេហ្នឹងគឺនៅកោះតូចហើយរយៈពេលដែលយើងជិះពីកំពង់ផែទៅដល់កោះតូចហ្នឹងគឺរយៈពេល40នាទីហើយយើងបានពាក់អាវទូជាមួយនឹងការពារសុវត្ថិភាពណាយើងណាហើយជំរឿទៅដល់ខ្ញុំនឹងថតជាមួយនឹងវីដេអូផ្សេងៗឲ្យអ្នកទាំងអស់គ្នាមើលទៅទៀត លើកទី1ដែលជិះទូកទៅកោះរ៉ុងនេះអានេះអាពងនេះដើម្បីសុវត្ថិភាពហើយគាត់ថាហើយជាជិះទៅនេះបែបហ្នឹងវា40នាទីមកមានចំមួយទៀតដែរតែខ្ញុំអង្គុយផ្ទាល់មកតែតែយើងទៅបានគេអញ្ចឹងយើងអង្គុយទៅវាទាំងដើម្បីយើងបានមានធ្វើដំណើរលើទៅកោះរ៉ុងទៀតនេះជាលើកទី1ហើយដែលខ្ញុំបានធ្វើដំណើរទៅកាន់កោះរ៉ុងទេសភាពគឺទឹកខៀវស្អាតសមុទ្រស្អាតមែនតើហើយនិយាយទៅខ្យល់គឺត្រជាក់មែនតើដែលខ្ញុំចេញមកក្រៅដើម្បីថតទេសភាព តែអ្នកទាំងអស់គ្នាឥឡូវយើងមកដល់នៅឆ្នេរឡុងសេតដល់ហើយប៉ុន្តែមិនមែនជាកន្លែងខ្ញុំគេងទេកន្លែងខ្ញុំគេងហ្នឹងគឺនៅកោះតូចឥឡូវយើងត្រូវជិះបន្តទៀតនេះណាអ្នកដែលគាត់គេងនៅឡុងសេតហ្នឹងគឺគាត់ចង់នៅនឹងហ្មងពេលនោះរកចង់គេងនៅនឹងដែរប៉ុន្តែ booking ជាមួយនឹង hotel អត់បានទេដោយសារពេញហ៎អញ្ចឹងមានបានតែនៅកោះតូចអញ្ចឹងយើងអឺបានបាននៅកោះតូចវិញអញ្ចឹងណាស្អាតមែនតើបើឆ្នេរនៅឡុងសេតនេះស្អាតខ្លាំងមែនតើហ្មងណានេះ ហើយដល់កន្លែងឆ្នេរគេស្រួលលេងទឹកទៀតទៅយើងមកដល់កោះតូចណាថាឥឡូវនេះយើងកំរៀបចំឡើងទៅកន្លែងយើងគេងហ្មងនេះបាទដល់ហើយឥឡូវទៅទាំងអស់គ្នាយើងទៅយកវលីសិនយកអានេះផ្សេងៗសិន OK ឥឡូវយើងមកដល់កោះតូចហើយហើយកំពុងតែយកអាមកហើយកំពុងតែឆ្ពោះទៅ hotel hotel ខ្ញុំចិត្តហ្នឹងដែរនេះដែរនេះ មានអារម្មណ៍ថាធ្ងន់នេះប្រហែលជួយកាត់អូនហ្នឹង នៅពេលដែលយើងអឺអស់ hotel ហើយអស់ហើយយើងជិះម៉ូតូដើរលេងទៅរកញ៉ាំសិនអត់ញ៉ាំអីទេណា ចង់ញ៉ាំកាទៀវ តោះទៅ OK នេះជាផ្លូវចូលរបស់យើងហើយផ្លូវដើរទៅហើយអឺ hotel ផ្សេងៗអញ្ចឹងណាបាទតោះទៅនេះហេឥឡូវយើងមកដល់ ផលអត់ កន្លែងដែលយើងជិតដល់កន្លែងគេងហើយក្នុងអូវ៉ាលីភាពហ៎ និយាយលេងឲ្យធ្ងន់អត់តា ដល់ហើយឥឡូវយើងកំពុងតែនៅ check in ជាមួយនឹងកន្លែង hotel មកគេណាបន្ទាប់ពី check in ហើយយើងនឹងទៅរកអីញ៉ាំសិនដោយសារតាំងពីព្រឹកមកតបានញ៉ាំអីហ្មងតែពីយើងបានយកអីវ៉ាន់ចូលទៅក្នុង hotel ហើយក៏យើងចាប់បានទៅកន្លង set ទៅរកអីញ៉ាំនៅហ្មងហើយយើងទៅថតរូបនៅឆ្នេរនឹងលេងហ្មងតោះ let's go. អឺឥឡូវយើងមកដល់ឡង ឡងសេត សេតដោយសារតែយើងបានជួលម៉ូតូនៅកន្លែង hotel ដែលយើងបាន check in ហើយម៉ោង2បានយើង check in ប៉ុន្តែយើងអត់បានញ៉ាំបាយទេហើយម៉ោង9ជាងហើយចឹងឥឡូវពួកខ្ញុំហ្នឹងមករកអីញ៉ាំនៅ Long Set ដោយសារ Long Set ហ្នឹងស្អាតបន្ទាប់ពីញ៉ាំបាយហើយហើយជាថតរូបថតវីដេអូហើយមកអង្គុយកាហ្វេជាជាដល់ពេលថ្ងៃម៉ោង2បានយើង check in ទៅ hotel របស់យើងហើយយើងទៅ Long Beach បន្ត យើង ទៀត ទឹកមួយអីស្លៀកពាក់ដូរឈុតហើយបានយើងទៅឡងបីបន្តទៀតហើយយើងនៅលេងដល់ល្ងាចហ្មងឥឡូវញ៉ាំបាយនៅណាសិនណា ខៀវមួយទៀតតា វ៉ាវ ឥឡូវញ៉ាំបាយនៅណា លើហើយញ៉ាំសិនដល់កន្លែងមុខ បាយមែនទេអូយនៅកោះរ៉ុងនេះនិយាយពីថាឆ្នេរវិញណាឲ្យអ៊ុយហ្មងញាក់សាច់មកគេណានិយាយមែនស្អាតខ្លាំងខ្លាំងធ្ងោហើយទឹកសមុទ្រវិញឡើងខៀវស្ងាត់មែនតើអូយចង់និយាយថាកោះរ៉ុងនេះថាកន្លែងលេងក៏ច្រើនដែរបើតើបើខ្ញុំមកហ្នឹងខ្ញុំមកពី 2យប់3ថ្ងៃគឺអត់នេះទេអត់គ្រប់គ្រាន់ទេបងប្អូនដោយសារតើមានអារម្មណ៍ថាវាស្អាតណាស់ជាមួយនឹងឆ្នេរអីអូយហើយជាមួយនឹងឆ្នេរវិញសក្បោះជាមួយនឹងទឹកសមុទ្រវិញជឿស្ងាត់ហើយមានម្លប់ដើមឈើអង្គុយលេងហើយត្រជាក់ស្រួលអត់ក្តៅទេបងប្អូនអើយហើយដល់កយ៉ាងណាគឺបេះហ្មងបរងនេះដែរគឺខ្ញុំមកតំតែលើកទី1ទេហើយលើកក្រោយខ្ញុំនៅចង់មកទៀតប៉ុន្តែអត់តាន់ដឹងថាពេលណាឥឡូវយើងទៅរកដល់មានម្ដងជិះខាងនោះមិនដើរទៅអត់សូវមានកន្លែងនោះអីញ៉ាំទេហ្នឹងហើយកន្លែងនេះផែបើគេនេះផែឡងសេតដល់កន្លែងញ៉ាំអីហើយហើយយើងកំពុងចាំហូបដែលយើងកំពុងញ៉ាំហ្នឹងណាហើយឥឡូវនៅកន្លែងនេះគឺត្រជាក់ហើយមែនតើមកហើយកន្លែងនេះដូចជាកន្លែងគេល្បីថាពិសាឆ្ងាញ់ណានៅហ្នឹងណាប៉ុន្តែដោយសារខ្ញុំអត់ទាន់ញ៉ាំបាយទេអញ្ចឹងខ្ញុំញ៉ាំបាយសិនប៉ុន្តែបើពិសាចង់សាក់ក៏ជាមើលល្ងាចសិនឥឡូវយើងហៅម្ហូបញ៉ាំបាយសិនហើយនៅនេះអូយមែនប៉ាត់ជាស្រស់មែនតើហ្មងជាមួយនឹងឆ្នេរសាច់បត់សបោះជាមួយនឹងទឹកសមុទ្រពេលស្ងាត់ហើយខ្យល់ហ្នឹងល្បិចល្បិចតែគេត្រជាក់មិនហើយនៅនេះត្រជាក់ដោយសារអីនៅមាត់ឆ្នេរនេះគឺមានដើមឈើច្រើនអញ្ចឹងបានវាត្រជាក់វាអត់សូវក្តៅហ្នឹងណាហើយជាមួយទៀតយើងសាកជាមួយនឹងរសជាតិម្ហូបអស់គឺថាវាមានរសជាតិមិនដែរតែតែមួយថ្ងៃញ៉ាំអត់មកលេងហ្នឹង គិតថាថ្ងៃចូលឆ្នាំហើយចង់មកម្នាក់មកលេងអត់សិនតែអឺពួកយើងអត់សិនដែរលេងទេគាត់ថាលុយវាអស់អស់ហើយថាយូរយូរដើរលេងម្ដងដើម្បីថតរូបភាពវីដេអូធ្វើវីដេអូធ្វើអីយើងឈៀមកហើយណាមួយកោះហុងនេះក៏យើងអត់សិនដែរមកដែរដល់ពេលអញ្ចឹងយើងចង់មកដើម្បីបានទៅលេងកោះច្រើនជិះម៉ូតូញ៉ាំអាហារញ៉ាំអីចឹងណាហើយថតរូបភាពថតវីដេអូបានច្រើននៅថ្ងៃចូលឆ្នាំហ្នឹងដោយសារថ្ងៃចូលឆ្នាំឈប់បាន3ថ្ងៃ3 4ថ្ងៃដូចគ្នាដល់ពេលអញ្ចឹងវាងាយស្រួលបើថាទៅស្រុកក៏យើងទៅដែរយើងបានឈានទៅស្រុកខ្លះដែរហើយឥឡូវថ្ងៃនេះគឺពេញសាច់មែនតើស្អាតមែនតើបើសិនយើងមកបានមកខែ3ទៀតថាថាអែមព្រោះខែ3ទេសភាពក៏ស្អាតដែរលើខែ4ក៏ស្អាតដែរប៉ុន្តែពុតខែ5ទៅវាចាប់ដើមមានភ្លៀងមានអីចឹងទៅហើយឥឡូវនេះយើងញ៉ាំបាយនៅឡុងសេតញ៉ាំបាយហើយគឺយើងចាប់ដើមថតវីដេអូថតអីមួយគ្នាសប្បាយលេងថតរូបភាពហើយម៉ោង2យើងទៅ hotel វិញ ឥឡូវយើងឈៀវឈៀវត្រីមុនហ្មងដោយសារអីបាយអត់តមកដល់ទេប៉ុន្តែមានអារម្មណ៍ថាឃ្លានខ្លាំងមែនតើដោយសារអីតាំងព្រឹកមកក៏សម័យមើលអត់បានញ៉ាំបាយហ្នឹងដល់ហើយគឺខ្ញុំកំងស្លមកជូរគ្រឿងសាច់គោដោយសារខ្ញុំចង់ញ៉ាំហូបអីរៀងជូរជូរប៉ុន្តែនៅនៅមានមុខមកទៀត មកសមុទ្រ ញ៉ាំមកទៀតទេអឺ ជា គេខ្ញុំគ្រឿងស្លជូរមួយស្អីមិនចូលចិត្តមួយចង់ញ៉ាំគ្រឿងជូរប៉ុន្តែមកគ្រឿងសមុទ្រគេញ៉ាំគ្រឿងសមុទ្រតែខ្ញុំអត់ទេញ៉ាំស្លជូរ ឡងមែនតើអ្នកមើលសាប់ហ្នឹងគូច្រាប់បាកើមិនចង់ចង់ញ៉ាំជូរនោះដោយសារអីអូនមិនពុលឡានចង់មកជូរជូរញ៉ាំនេះអញញ៉ាំជូរយើងចង់ញ៉ាំនេះអឺជាមួយនឹងអាហារសម្រន់ cheese អើ burger burger តែសំខាន់ណាស់ណាគីឡូអើcái không không mà lột phong cái lụm không á ខ្ញុំគ្រាន់តែឃើញដលងពងនេះចិត្តទុយទុយតែដលងពងគាត់ញាក់សាច់ញាក់ប៉ុណ្ណានេះអឺឆ្ងាញ់ ពីញ៉ាំបាយពេលថ្ងៃហើយពួកយើងបានចេញមកមាត់ឆ្នេរដើម្បីថតទេសភាពវីដេអូស្អាតនៅឡុងសេតឡុងសេតគឺជាឆ្នេរលើកទី1ហើយដែលខ្ញុំបានមកដល់កោះរ៉ុងជាឆ្នេរដែលមានសាច់សស្អាតនិងទឹកសមុទ្រថ្លាដូចកញ្ចក់វាមានភាពស្ងប់ស្ងៀមជាងតំបន់កោះតូចដែលមានភ្ញៀវជាតិនិងអន្តរជាតិចុះមកនៅទីនេះឡុងសេតគឺជាឆ្នេរមួយដែលគេពេញនិយមលេងមែនទែនដោយសារតែវាមានទេសភាពស្អាតនៅរយៈពេលដែលទេសភាពស្អាតនៅឡុងសេតគឺចន្លោះពីម៉ោង10ទៅដល់ម៉ោង1ពេលថ្ងៃគឺវាថ្ងៃចាំងវាឃើញឆ្នេរស្អាតសាច់សស្អាត OK ឥឡូវបន្ទាប់ពីយើងមកញ៉ាំបាយញ៉ាំអីនៅអឺឡង់សេតហើយយើងថតគ្រូយើងថតជាមួយនឹងវីដេអូអីបានច្រើនមែនតើហើយឥឡូវយើងដល់ម៉ោង check in ចូល hotel របស់យើងហើយ hotel របស់ខ្ញុំគេងហ្នឹងគឺ check in ម៉ោង2ឥឡូវម៉ោង1កន្លះហើយ72អញ្ចឹងតម្រូវខ្ញុំជិះទៅដល់ទៀតប្រហែលជា10នាទីអីទៀតគឺ OK ល្មមហ្មងលើថាខុសម្ដងប៉ុន្តែវាអត់បានអត់បាន សារតែវាខ្យល់ច្រើនហើយអឺព្រោះវា update ស្អីញ៉ៃញ៉ៃច្រើនហើយដល់ពេលមកដល់ដល់ទីតាំងនេះគឺហុកបានហើយអូកូនតា ថតបានវិញហើយ ថតបានវិញហើយធូនថាទេសភាពស្អាតណាស់មកពេលថតដ្រូនពីលើកោះរងចឹងណាហើយយើងនឹងព្យាយាមថតដ្រូនឲ្យបានច្រើន ឥឡូវបានថតឲ្យសប្បាយចិត្តវិញតែឥឡូវយើងហ្មងតោះយើងទៅ hotel សម្រាប់សិនមកតោះ OK តបពីយើងដើរលេងរួចរាល់យើងក៏បានមកបន្ទប់ត្រូវអត់ឥឡូវយើងមកបន្ទប់បានសម្រាប់បានរយៈពេល1ម៉ោងជាង2ម៉ោងហើយហើយយើង make យើងចាប់ផ្ដើម make up ឥឡូវខ្ញុំ make up ហើយនេះឃើញទេរីសាខ្ញុំ make up ស្អាតអត់តោះ let's go យើងចាប់ផ្ដើមទៅ Long Beach ឯងទៅមើល sunset តោះទាំងអស់គ្នាមេពាក់ស្រោមជើងសិនហើយដោយសារអីខ្លាចក្តៅដំបងជិះទៅដល់ស្ដាប់ជើងឥឡូវខ្ញុំមកដល់ហើយនេះអាកន្លែងគេថតរកកន្លែងដើមឈើល្បីហ៎នោះឃើញទេយើងឈប់មកថតនៅនឹងសិនហើយបានយើងទៅមុខកន្លែង resort គេហ្មងអញ្ចឹងមកមើលអត់គ្នាតែចាំបោះបោះមុខវិញអូអត់ទេបោះមុខវិញអូបាក់ថតយើងក៏បាក់ថតដែរឥឡូវខ្ញុំមកដល់ហើយខ្ញុំមកដល់កន្លែងណាឈើគេល្បីនេះអាគេកំពុងតែអមច្រើនណឥឡូវនេះនេះឆ្នេរ Long Beach ប៉ុន្តែកន្លែងនេះមិនមែន resort ទេគ្រាន់តែឆ្នេរតាមបណ្ដោយឆ្នេរ Long Beach ចឹងណាអឺបើ resort គេគេទៅខាងទៀតប៉ុន្តែឥឡូវខ្ញុំថតសិនតោះ មកឡងបិចលើកទី1 វាអារម្មណ៍ថាកន្លែងហ្នឹងមិនតែគេនិយាយមែនតាគេថាណាបើចង់មកមើលអឺ sunset ត្រូវមកមើលនៅ Long Beach ពីយើងមកពីអឺ Long Beach ហើយយើងថតជាមួយនឹង sunset អីហើយអស់ហើយយើង clear នៅពេលទៅក៏ខ្ញុំជិះមកដល់អឺនេះវិញមក sunset វិញមកញ៉ាំ pizza នឹងនឹងគេវិញកន្លែងហ្នឹង pizza ឆ្ងាញ់មិនដឹងថាមកខុសកន្លែងឬក៏មិនទេតែដូចកន្លែងហ្នឹងមិនដឹងតែវិញថាឆ្ងាញ់ឡើងសាក់ pizza ហ្នឹងសិនបន្ទាប់ពីយើងញ៉ាំ pizza ហ្នឹងហើយយើងត្រូវទៅកន្លែងកេងវិញគឺនៅកោះតូចហើយនៅកន្លែងកោះតូចហ្នឹងកន្លែងហ្នឹងស្អាតស្អាតផងអីអឺគេអ្នកភូមិច្រើនណាស់ឃើញគេលក់គ្រឿងសមុទ្រអាំងគ្រឿងអីប្រហែលជាទៅញ៉ាំអឺប្រភេទបាយអឺគ្រឿងសមុទ្រអាំងគ្រឿងសមុទ្រអីនៅក្នុងម្ដងទៀតតែតប្រហែលជាចុះ hotel សិនអញ្ចឹងណាបានតែញ៉ាំបាយនៅក្នុងហើយដើរលេងនៅក្នុងប្រហែលជាម៉ោង12ដល់បានយើងចូលគេងហ្មងតែមានអារម្មណ៍ថាដូចខ្លាំងខ្លាំងដែរបង ប៉ុណ្ណេះនេះជាមិនដែរ នេះផ្អែមផ្អែមមែនតែគ្រាន់តែវាមានជាតិអាល់កុលដែរវាគេដូចស្រាអញ្ចឹងដូចខកតាអញ្ចឹងប៉ុន្តែនេះវាអត់ម៉ត់វាតកកតែវាលឹកគ្នា Recipe de with lemon ឬស្អីនេះ ជូរជូរផ្អែមផ្អែមដាក់តែពីរកៅអីស្លប់ទៅអូនេះប៉ុណ្ណឹងឆ្អែត Đến lớp. បាទ Đi vào. Này. ណោះ Vô rồi thì cái thân. នេះ ឥឡូវសារដែលរងចាំគ្រួសាររបស់យើងគឺមកដល់ហើយចាំរៀងយូរគួរសមដែររសានេះភ្ញៀវច្រើនអញ្ចឹងគេភ្លាមភ្លាមអញ្ចឹងហើយឆ្ងាញ់ខ្ញុំយកប្រភេទគ្រួសារគ្រឿងសមុទ្រមួយសាក់វាមួយហឹម Đi gì? OK Đi. អូនៅពេលដែលយើងបានញ៉ាំភីសាមើលសមុទ្រទៅហើយខ្យល់បក់តវ៉ែតវ៉ែមកញ៉ាំទៅទៅហ្នឹងហើយជាមួយឈឿហើយភីសាគាត់ពីនេះសាក់មកតាមធ្វើច្បល់ហ្នឹងឆ្ងាញ់ណា អឺទៅយ៉ាងនេះស្រួយសពផិតវាស្ដាងហ្នឹងតែវាជាប្រភេទស្រួយណា មកចាំមើល fire show ឡើងមួយថ្ងៃឥឡូវគេតំតែ start ហើយនេះគេ start ម៉ោង8:34នាទីតោះយើងទៅមើលទាំងអស់គ្នា ឥឡូវយើងបានមើលជាមួយនឹង fire show ហើយទេហើយក៏វារឿងយប់ដែរនៅឥឡូវម៉ោងមើលមើលម៉ោងសិត ទៅមួយថ្ងៃ ម៉ោង8:46មួយថ្ងៃនេះគឺដើរលេងពេញមួយថ្ងៃហ្មងស្បីតែសម្រាប់ក៏គ្មានបានសម្រាប់ដែរនិយាយមែនតាហើយឥឡូវយើងចាប់ផ្ដើមជិះទៅវិញហើយទៅខាងកោះតូចវិញហើយរកទៅរកញ៉ាំអីនៅកោះតូចបន្ថែមទៀតព្រោះអីនេះញ៉ាំតែភីសាភីសាញ៉ាំវាឆាប់តលាន់ពេលចឹងត្រូវទៅរកអីញ៉ាំផ្សេងទៀត And I was really go right. But I booked in recommend. ចានៅខ្លះគីឡូមែន តាំងឡូប្រាំ នៅមិន បានហ្មងគាត់ញ៉ាំញ៉ាំ អាហ្មងនៅចង់ញ៉ាំមកអា ទៅ បងមានអីចាប់បាត់បងសុំចាប់តិចនេះឥឡូវម៉ោង9:41ណាប៉ុន្តែនៅតែឃ្លានបាយហើយឥឡូវមករកអីញ៉ាំនៅខាងក្រោមនេះណែមកអាំងមកអាំងបែបចិនណានេះដោយសារអីដូចជាគ្រឿងចិនណាញ៉ាំទៅគុំគ្រឿងចិនមកមកអាំងបែបចិនមកអាំងកងកាត់ហើយញ៉ាំហ្មងមើលរសជាតិមិនឈ្ងុយតែតំណងដោយសារមកនេះថ្មីថ្មីមកនេះថ្មី តអូថ្ងៃទី1របស់ខ្ញុំគឺបញ្ចប់ត្រឹមហ្នឹងណាជាមួយស្អែកខ្ញុំមានវីដេអូថ្មីចាំបញ្ចប់តទៀត bye bye.